ូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសទាំងអស់ឲ្យបានជ្រាបថានៅថ្ងៃអាទិត្យទី17ខែមិថុនាឆ្នាំ2018មន្ទីរពេទ្យកូម៉ាអង្គរបានសហការជាមួយព្រះសង្ឃនៅវត្តរិជបូនិងមន្ត្រីសង្ឃទូទាំងខេត្តសៀមរាបប្រតិភិបុណ្យផ្កាប្រាក់មហាសាមគ្គីលើកទី5ដើម្បីប្រមូលថវិកាជូនដល់មន្ទីរពេទ្យកូម៉ាអង្គរសម្រាប់គាំទ្រដល់កូម៉ាកម្ពុជាយើងទាំងអស់គ្នាតើអ្នកណាខ្លះដែលដឹងអំពីកម្មវិធីនេះសូមអញ្ជើញទៅជាមួយខ្ញុំទាំងអស់គ្នាចា៎ខ្ញុំដឹងបាទយើងធ្វើនៅថ្ងៃណាដែរបងធ្វើនៅថ្ងៃអាទិត្យខែក្រោយនេះបងខ្ញុំនឹងនាំមិត្តភក្តិគ្រួសារបងប្អូនខ្ញុំនឹងចូលរួមក្នុងកម្មវិធីបន់នេះឲ្យបានច្រើនដើម្បីលើកស្ទួយទីពេទ្យកុមារអង្គរយើងនៅបាត់ដំបងឡើយបានទេប៉ុន្តែគ្រាន់តែមានទឹកចិត្តបន្តិចបន្តួចចូលរួមក្នុងពិធីបុណ្យនឹងដែរទៅខ្ញុំសោកស្ដាយដល់បងប្អូនជនរួមជាតិទាំងអស់តែនៅក្នុងខេត្តពេជ្រវែងណាឲ្យជួយដឹងឮថាបុណ្យថ្ងៃ17ខែ6ហ្នឹងជួយចូលបុណ្យចូលអីឲ្យបានបច្ច័យខតាំងនៅមន្ទីរពេទ្យកូម៉ាក៏ហ្នឹងឲ្យបានរីកចម្រើនសម្រាប់អស់លោកលោកស្រីដែលពុំមានពេលវេលាគ្រប់គ្រាន់ក្នុងការចូលរួមនៅក្នុងកម្មវិធីបុណ្យនេះលោកលោកស្រីអាចផ្សព្វផ្សាយព័ត៌មាននេះបន្តពិសេសអាចធ្វើការបរិច្ចាគដោយផ្ទាល់ទៅកាន់មន្ទីរពេទ្យកម្ពុជាតាមរយៈប្រព័ន្ធភ្នាក់ងារ Wing ដែលមានលេខនៅលើអេក្រង់នេះសូមបញ្ជាក់ផងដែរថាសម្រាប់ការបរិច្ចាគទៅកាន់មន្ទីរពេទ្យកម្ពុជាតាមរយៈភ្នាក់ងារ Wing គឺពុំមានគិតថ្លៃសេវាឡើយ